សិក្ខ eday ថ្លែងការរបស់គណៈប្រតិភូអ្នកសង្កេតការណ៍អន្តរជាតិហុងគ្រីអំពីដំណើរការបោះឆ្នោតជាសកលនៅប្រជាជាតិកម្ពុជាថ្ងៃទី29ខែកក្កដាឆ្នាំ2013ថ្លែងការដោយឯកឧត្តមរតទួតបណ្ឌិតច ой ស៊ូហាអគ្គលេខាធិការបកនៃគណៈបកសង្គមប្រជាធិបតេយ្យហុងគ្រីនិងជាប្រធានគណៈប្រតិភូឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញា នេះជាមហាកិត្តិយសរបស់ខ្ញុំដែលបានធ្វើសេចក្តីថ្លែងការណ៍ក្នុងនាមជាតំណាងឲ្យគណៈប្រតិភូអ្នកសង្កេតការណ៍អន្តរជាតិនៃប្រទេសហុងគ្រីដែលមានសមាជិកចំនួន5នាក់រួមមានសមាជិកសភាដែលតំណាងឲ្យគណៈបកនយោបាយ3មកពីប្រទេសហុងគ្រីនៃសហភាពអឺរ៉ុបមុននឹងឈានទៅដល់សេចក្តីលំអិតខ្ញុំសូមជ្រាបឱកាសដល់ពិធីនេះចែករំលែកជាមួយលោកអ្នកនៅមូលហេតុ និងការបដិញ្ញាចិត្តផ្ទាល់ខ្លួនរបស់ខ្ញុំចំពោះប្រទេសកម្ពុជាក្នុងដំណាក់កាលដំបូងនៃអាជីពជាការទូរបស់ខ្ញុំបេសកកម្មទី1របស់ខ្ញុំគឺសង្កេតការបោះឆ្នោតនៅក្រៅប្រទេសដែលស្ថិតនៅឆ្ងាយពីប្រទេសហុងគ្រីនោះគឺប្រទេសកម្ពុជានៃឯងកាលពី20ឆ្នាំមុនខ្ញុំបានមកទីក្រុងភ្នំពេញជាលើកដំបូងក្នុងបេសកកម្មរិះសាស្រ្តសន្តិភាពដ៏មានសារៈសំខាន់មួយរបស់អង្គការសហប្រជាជាតិដែលហៅកាត់ថាអ៊ុនតាក ក្នុងន័យនេះភាពយល់ដឹងរបស់ខ្ញុំមានចាប់តាំងពីការបោះឆ្នោតលើកទី1ដោយសេរីក្រោមការត្រួតចាំដោយអង្គការសហប្រជាជាតិមកឡេសតាមរយៈព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនិងមិនអាចបំភ្លេចបានរបស់ប្រទេសដកអចារ្យមួយនេះខ្ញុំមានសេចក្តីសប្បាយរីករាយយ៉ាងក្រៃលែងទៅទូទៅយកការអញ្ជើញរបស់គណៈកម្មាធិការជាតិត្រួតចាំការបោះឆ្នោតកតបដើម្បីធ្វើជាសក្ខីក្នុងការបោះឆ្នោតសុភវិជាតិម្ដងទៀតនៅពេលនេះ ដោយមានការជួយជ្រោមជ្រែងពីមិត្តភក្តិជាទីរាប់អានរបស់ខ្ញុំដែលពួកគាត់សត់សឹងតែជាអ្នកនយោបាយដែលមានឈ្មោះបោះសំឡេងនិងគូអោយគោរពនៅក្នុងប្រទេសរបស់យើងគណៈប្រតិភូហុងគ្រីបានមកដល់ប្រទេសកម្ពុជានៅថ្ងៃទី27ខែកក្ដដានិងបានជួបពិភាក្សាជាមួយដំណើររបស់កកចបនឹងមេដឹកនាំគណៈបកនយោបាយជាច្រើនរួមមានគណៈបកប្រជាជនកម្ពុជាគណៈបកសង្គមជាតិនិងគណៈបកភុនស៊ិនពេច ដើម្បីយល់ដឹងពីបរិយាកាសនៃដំណើរការបោះឆ្នោតក៏ដូចជាច្បាប់បົດបញ្ញត្តិនៃការអនុវត្តគណៈប្រតិភូរបស់ខ្ញុំបានធ្វើការសង្កេតលិសកម្មភាពទូទៅមានជាអាចការទស្សនាការដង្ហែក្បួនខុសណាបោះឆ្នោតរបស់គណៈបពប្រជាជនកម្ពុជានិងគណៈបអសង្គ្រោះជាតិហើយយើងក៏បានផ្ដោតការយកចិត្តទុកដាក់យ៉ាងលំអិតផងដែរទៅលើគុណភាពនៃទឹកធ្នាមជ្រលុកដែរហើយទឹកធ្នាមនេះពិតជាលុកមិនជ្រះមែន ខ្ញុំសូមបញ្ជាក់ថាចំណាប់អារម្មណ៍ជារួមរបស់យើងខ្ញុំគឺមានលក្ខណៈវិជ្ជមានដោយយើងបានឃើញជាក់ស្ដែងសកម្មភាពឃោសនាបោះឆ្នោតប្រកបដោយសន្តិវិធីស្ងប់ស្ងាត់នៅឃុំអំពើហ ংস ាធួនធ្ងោព្រមទាំងមានការចូលរួមយ៉ាងច្រើនក៏ក៏ពីសំណាក់យុវជនបើទោះបីយើងទទួលបានការតវ៉ាខ្លះខ្លះយ៉ាងណាក៏ដោយម្សិលមិញគណៈប្រតិភូរបស់យើងខ្ញុំបានទៅទស្សនាកាយឡ័យបោះឆ្នោតមួយចំនួននៅខេត្តកណ្ដាល យើងបានធ្វើជាសះស្យិនៅក្នុងការប AUX និងការបិទការិយាល័យបោះឆ្នោតនៅបឹងក្អែកនិងភ្និនិតមើលដំណើរការរាប់សន្លឹកឆ្នោតនៅវិទ្យាល័យបឹងត្របែកក្នុងរាជយធានីភ្នំពេញគណៈប្រតិភូយើងខ្ញុំក្នុងនាមជាតំណាងរបស់គណៈបកនយោបាយមកពីរតដែលជាសមាជិករបស់សហភាពអរំសោមស្មាគមភាពវិជ្ជាមាននៃការរីចម្រើនផ្នែកបញ្ច័យកទេដែលបានប្រារព្ធនៅក្នុងរបៀបរៀបចំបោះឆ្នោតរបស់គ.ជប ដែលបានទទួលយកអនុសាសន៍របស់បេសកកម្មសាកេតការបោះឆ្នោតនៃសហភាពអឺរ៉ុបនៅកម្ពុជាកាលពីឆ្នាំ2008យើងមានចំណុចយ៉ាងមុតមមថាការទទួលយកអនុសាសន៍ទាំងនោះនឹងនាំទៅរកការបោះឆ្នោតមួយប្រកបដោយដំណឡាភូមិនិងភៀបជឿទុកចិត្តបានដែលអាចចាត់ទុកថាជាឱកាសដ៏ប្រសើរមួយដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យនិងធានាបាននឹងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនាពេលអនាគតរបស់ប្រទេសកម្ពុជា សរុបមកគណៈប្រតិភូយើងខ្ញុំសូមសន្និដ្ឋានថាការបោះឆ្នោតសភាជាតិបានប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវអាចទទួលយកបាននិងមានដំណ ላ ភិបការប្រគល់ប្រជែងតាមបែបលទ្ធិប្រជាធិបតេយ្យក្នុងនៃស្ថាប័នប្រកាសជាគមត្រូលដល់ដំណើរការកម្ពុជាដែលនឹងនាំមុខនៅសុខកមារភាពរបស់ប្រជាជននៃប្រទេសដ៏ស្អាតមួយនេះនេះជាជ័យជំនះនៃប្រជាធិបតេយ្យយ៉ាងពិតប្រាកដឯកឧត្តមលោកជំទាវលោកស្រីភ ්‍ය ុកេតយោ តាងនាមអយគណៈប្រតិភូយើងខ្ញុំខ្ញុំសូមឆ្លៀតយកឱកាសនេះលើកទឹកចិត្តដល់សហគមន៍អន្តរជាតិបដកកិច្ចសហការយ៉ាងជិតស្និទ្ធនិងប្រកបដោយអត្ថប្រយោជន៍ជាមួយនឹងអ្នកផ្តល់ថែបាជីវៈជពឆណូតហើយខ្ញុំសូមសម្ដែងអំណរសាទរយ៉ាងកក់ក្តៅចំពោះប្រជាជនកម្ពុជាដែលបានទទួលបានជោគជ័យក្នុងការបោះឆ្នោតនេះសូមអរគុណ